អ៊ីរ៉ង់សម្យុទ្ធຂະຫນາດໃຫຍ່មុនសម្យុទ្ធជាមួយរុស្ស៊ីនិងចិនចំពេលអាមេរិកតាមទន្ទឹងខ្លាំងបំផុតនឹងចិនករណីសម្ពត្តិចិនកាន់ត្បូងនៅអាស៊ីអាន សោមយុទ្ធ3ថ្ងៃកម្រិតយៈរបស់អ៊ីរ៉ង់ដែលមានឈ្មោះថាសូលីវីកា99បានកំពុងប្រព្រឹត្តទៅនៅភ ieck ខណ្ឌក្រុងប្រទេសនីយមហាសមម័តឥណ្ឌាចំទៅសាធារណរដ្ឋអាមេរិកបន្តភ ieck តានតឹងនៅមជ្ឈមបូព៌ាហើយបងវាយមកកាន់សមម័តចិនខណ្ឌត្បូងវិញសូលីវីកា99គឺជាសោមយុទ្ធមួយដែលរួមបញ្ចូលកងកាប់ជើងទឹកជើងគុកនិងជើងអាកាសហើយមានអาวุธទំនើបជាច្រើនត្រូវបានប្រើប្រាស់បើតាមប្រភពយោធាអ៊ីរ៉ង់ ប្រាប់អេណាឌុលាអេเจนស៊ីនៅថ្ងៃទី10ខែហាគឺសម្យុទ្ធនោះអស់ដោយនិវីចម្បាំងនិវីមួយទឹកយន្តហោះចម្បាំងប្រព័ន្ធមេស៊ីនដែលបញ្ជាដោយបញ្ជាការដ្ឋានឈ្មោះថាស៊ូលីហ្វិកាតែម្ដងសម្យុទ្ធដ៏ធំសម្បាលលើផ្ទៃដី២លានគីឡូម៉ែត្រការ៉េតបិទ្ធសម្យុទ្ធនោះប្រព្រឹត្តទៅលើមហាសមុទ្រនិជួរសមុទ្រអូមងឆ្នេរអេម៉ងក្រាននៃភីកខាងជើងនៃមហាសមុទ្រឥណ្ឌាអ៊ីរ៉ង់ប្រកាសថាសម្យុទ្ធនោះគឺជាសម្យុទ្ធដើម្បីរក្សាសន្តិភាពស្ថិរភាពក្រោមអំណាចគម្រាមកំហែងក្រុមតេអរ៉ង់តាមត ហំហាហៅក្នុងដែនអាកាសទីតាំងសំយុទ្ធកម្មវត្ថុនៃសំយុទ្ធនោះគឺតែពីតតិការភៀដែនទឹកអ៊ីរ៉ង់ចំពេលដែលស្ថានការណ៍អ៊ីរ៉ង់ថាក្នុងដំបន់នៅតែមានភាពតានតឹងនៅលើឧបតវៈហើយជាចរន្តបានកើតឡើងនៅช่วงសម្បត្តិពេកដែលជាការកាត់សម្ក្កោះគឺការបះទង្គិចគ្នារវាងប្រទេសកណ្ដាលអ៊ីរ៉ង់និងមហាអំណាចសហរដ្ឋអាមេរិក មុនប៉ុន្មានថ្ងៃនេះសមយុទ្ធលោកឧត្តមសេនីយ៍ Habibi Bola Sayari មេបញ្ជាការជាន់ខ្ពស់ទទួលបន្ទុកសមយុទ្ធអ៊ីរ៉ង់បានប្រកាសថាល្បែងសង្គ្រាមនេះគឺជាការបង្កើនភាពរੁចររនៅក្នុងការប្រឈមនឹងការគម្រាមកំហែងរបស់រដ្ឋបរទេសនៅอำเภอឆ្លៀនពីណាមួយបើតាមប្រភពយោធាសហរដ្ឋអាមេរិកសមយុទ្ធអ៊ីរ៉ង់ម្ដងនេះមិនមែនគឺពុំមានការក្លំមើលពី drone របស់សហរដ្ឋអាមេរិកដើម្បីប្រមូលបំណិននៅក្នុងតនណ័យអ្វីនោះទេ ប្រភពទូរទស្សន៍រដ្ឋក្នុងអ៊ីរ៉ង់យល់ឃើញថាអាមេរិកដែលដកដ្រូនចេញពីតំបន់នោះគឺក្លាចអ៊ីរ៉ង់បន្ទាប់ពីអ៊ីរ៉ង់បានធ្វើការប្រមានរុញរាល់អ៊ីរ៉ង់ការពីខែកក្កដាធ្លាប់អាមេរិកឆ្លមមឺនឹងតោងទួចំពោះការធ្វើសម្យុទ្ធក្របពឹតដែលតែសាលបងកំពុងជួយក្រុមលំងទ្វីមួយប្រទេសទាំងពីរតបិាត់មានភាពប្រកម្មរកកដាក់គ្នាតាំងពីឆ្នាំ2018នៅពេលសហរដ្ឋអាមេរិកដាល់ចេញពីកិច្ចព្រមព្រៀងមួយដែលក្នុងនោះមានអ៊ីរ៉ង់និងមហាអំណាច5ទៀត រុស្ស៊ីបានសម្ពាធឲ្យអ៊ីរ៉ង់ថយក្រោយបញ្ឈប់ការជំរញសារធាតុផលិតអាវុធនុយក្លេអ៊ែ។ភាពប្រកម្មរកស់នោះបានអបបានលាយស្ទើរតែខ្លាយទៅជាភ្នកភ្លើងនៃសង្គ្រាម។ដល់ថ្មមួយក្រោយពីអាមេរិកបើការសម្ឡັບមេតបកំពួយអ៊ីរ៉ង់ម្នាក់ដោយចំហនឹងចោទថាអំពើភេរវកម្មធំៗនៅក្នុងលោកនេះគឺជាការគូសវារបស់មេតបអ៊ីរ៉ង់នោះទាំងអស់។លោកម្នាក់នោះគឺកាសេមហ្សូលៃម៉ានីដែលអាមេរិកហៅថាមេភេរវកោពីភពលោក។ សម្ព័ន្ធយុទ្ធច្រងក្រោយនេះត្រូវបានឧត្តមនេវីហាប៊ីបូឡាសាយារីចតុភាពាក់ព័ន្ធបំផុតនឹងសន្តិសុខភិយាខាងលិចអាស៊ីទីតាំងយុទ្ធសាស្ត្រផ្លូវទឹកដែលវត្តមានទូបប្រទេសនៅទីនោះនៅក្នុងន័យនេះលោកតម្ដងសម្ដៅទៅលើសហរដ្ឋអាមេរិកដែលជាប្រទេសបញ្ចូលនាវាចម្បាំងជាច្រើនគ្រឿងកងទ័ពរាប់ពាន់នាក់នៅទីនោះអ៊ីរ៉ង់ក៏ព្រមបានសម្យុទ្ធក្របិទ្ធបានយន្តហោះសពនិមិត្តរបស់អាមេរិកផងដែរកាលនោះសម្យុទ្ធដៃរ៉ង់ដាក់ឈ្មោះថាអាភូតហេទី14បានធ្វើឲសហរដ្ឋអាមេរិក មានសក្តីក្រោតព្រឹងចម្ពោះទង្វើបង្កហេតុរបស់អ៊ីរ៉ង់ប៉ុន្តែអាមេរិកពុំបញ្チェងសកម្មភាពអ្វីលះពីការនិយាយដូចគ្នានោះទេលោកសៃរុសអាម៉ារៀន អ្នកពិភាកសន្តិសុខអន្តរជាតិដល់ល្បីបានប្រាប់សារព័ត៌មាន Anadolu Agency ថាសម្ព័ន្ធយោធាប្រចាំឆ្នាំរបស់អ៊ីរ៉ង់បានក្លាយទៅជារឿងសំខាន់ដែលមិនអាចខ្វះបាននៅក្នុងពេលនេះវាបង្ហាញថាតបរបស់អ៊ីរ៉ង់មានភាពរੁចររហើយមិនខ្សោយនោះទេដែលដំណើរការនៃការអត់ធ្មត់យុទ្ធសាស្ត្ររបស់អ៊ីរ៉ង់ឡើងមានតទៅទៅទៀតហើយគួរឲ្យដឹងថានៅក្នុងប៉ុន្មានថ្ងៃខាងមុខទៀតនេះចិននិងអ៊ីរ៉ង់នឹងសម្ព័ន្ធពហុភាគីនឹងរុស្ស៊ីព្រមទាំងរដ្ឋតីនៅលើទឹកដីនៃប្រទេសរុស្ស៊ីសម្ព័ន្ធនោះត្រូវបានបញ្ជាក់ថាចិននិងអ៊ីរ៉ង់នៅចូលរួម តែចំណែកប្រទេសដែលមានចំនួនព្រំដែននឹងចិនគឺឥណ្ឌាបានប៉តិសែតរុស្ស៊ីថាមិនចូលរួមទេក្រំហាត់ផលកូវីដ19ប៉ុន្តែគឺឃើញប្រទេសមួយនេះទៅតាមបញ្ចប់សមយុទ្ធហើយជាមួយនឹងជប៉ុនផងនិងជាមួយនឹងអាមេរិកផងនៅឯមហាសមុទ្រឥណ្ឌាសម្រាប់សមយុទ្ធនៅរុស្ស៊ីនោះគឺនឹងប្រព្រឹត្តទៅ5ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី26កញ្ញាសមយុទ្ធនោះមានឈ្មោះថា Khalkhus 2020 ទាំងចិននិងអ៊ីរ៉ង់បានចាត់ទុកថាសមយុទ្ធនោះមានន័យធំធេងណាស់សម្រាប់ពួកគេខណៈពិភពលោកកំពុងប្រយុទ្ធប្រឆាំងនឹង COVID-19 លើពីនេះទៅទៀតប្រទេសទាំងពីរនេះចាត់ទុកថាសមយុទ្ធនោះបង្ហាញពីជាដៃគូយុទ្ធសាស្ត្រកាន់តាទូលំទូលីនៅក្នុងបរិបទការទូតនិងយោធា ប្រទេសទាំង3នេះកាលពីចុងឆ្នាំដើមមិនក៏បានសម្យុទ្ធយោធារួមគ្នាដែរសម្យុទ្ធយោធាដែលប្រព្រឹត្តទៅកាលនោះត្រូវបានអ្នកជំនាញយោធាយល់គិតថាប្រទេសទាំងនោះបង្ហាញការគ្រប់ត្រូលរវាងគ្នានឹងគ្នាជាសហប្រជាជាតិមួយដោះស្រាយបញ្ហានៅអាស៊ីខាងជើងចំណែកសម្យុទ្ធពហុភាគីម្ដងនេះវាចំពេលដល់ប្រទេសចិនកំពុងតែស្ថិតនៅក្នុងស្ថានភាពក្តៅគគុកព្រំដែនទឹកនិងព្រំដែនគោកចំនួនព្រំដែនគោកនោះគឺសម្ព័ន្ធមិត្តចិន របបអ៊ីរ៉ង់និងរុស្ស៊ីនេះមានចម្ង loy ជាមួយនឹងឥណ្ឌាចំណែកចម្ង loy ព្រំដែនតឹកគឺមហាស្មុគស្មាញទៅសារពពាន់ជាមួយនឹងកម្មសិទ្ធិកาะតំណិនរុស្ស៊ីគ្នាជាច្រើននៃសមត្ថជនខាងត្បូងជាមួយនឹងប្រទេសជាសម្ព័ន្ធមិត្តក្នុងអាស៊ានដែលរួមមានវៀតណាមហ្វីលីពីនម៉ាឡេស៊ីប៊្រុយណេនិងចុងក្រោយឥណ្ឌូនេស៊ីតំណសមត្ថជនខាងត្បូងនេះពុំមានការជួដៃពីរដ្ឋខាងក្រៅតំណិនដូចជារុស្ស៊ីនិងអ៊ីរ៉ង់អ្វីនោះទេលោកវ្លាឌីមៀពូទីន ប្រតិភូនៃតំណែងរុស្ស៊ីឆ្លរបានលើកឡើងថារុស្ស៊ីនឹងមិនជ្រៀតជ្រែកចំនួនសម្បត្តិចិនខាងត្បូងទេប៉ុន្តែគាំទ្រជំហររបស់ចិនដែលបដិសេធមិនទទួលស្គាល់សិក្រីសម្បត្តិរបស់តុលាការឡាអេនៅក្នុងសំណុំរឿងជាមួយនឹងហ្វីលីពីន តែប្រយោជន៍របស់ប្រទេសមហាអំណាចមួយនេះត្រូវបានគេមើលឃើញថាមានច្រើនដែលពាក់ព័ន្ធជាមួយនឹងការរุกរងប្រេងនៅសម្បត្តិចិនខန်းត្បូងនៅក្នុងសកម្មភាពរួមគ្នាជាមួយនឹងប្រទេសវៀតណាមក្នុងចំនួនសម្បត្តិចិនខန်းត្បូងក្នុងឆ្នាំ2020នេះរុស្ស៊ីបានជំរុញឲ្យប្រទេសក្នុងតំណសម្បត្តិចិនខန်းត្បូងដោះស្រាយគ្នាដោយសន្តិវិធី ប៉ុន្តែមានតៃសហរដ្ឋអាមេរិកតែ1គត់ដែលលោកដាយយ៉ាងជ្រៅចូលលើរឿងនេះក្រោមផោថាដើម្បីលំហដោយសេរីនៃនាវាចសមុទ្រចិនខੰដាបូករណីនេះបានអោះឲ្យចិនខឹងសម្បាខាងណានឹងសហរដ្ឋអាមេរិកឲ្យប្រទេសទាំងពីរ บางផ្ដាស់ផ្ដងភាក្សាហឹង្សានឹងគ្នាតាមប្រយោគកាធ្វើសម្យុទ្ធមិនអស់មិនហើយដើម្បីបង្អួតអានុភាពសាភវិទ្ធរៀងរៀងខ្លួនសំបីតាមតាមដានវេទកានៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីអាស៊ានដែលកំពុងតាមប្រព្រឹត្តទៅតាម Video Conference នៅថ្ងៃនេះរហូតដល់ថ្ងៃទី12កញ្ញាលោកវ៉ាងយីបានបើកឆាថា អៃអាមរិកជាអ្នកជំរុញឲ្យមានយោធាពាណិជ្ជកម្មធម្មផលនៅសមិទ្ធិនខណ្ឌត្បូងហើយវាពមែនជាសក្តីត្រូវការរបស់ប្រជាជាតិអាស៊ីអាគ្នេយ៍នេះទេលោកវ៉ាងយីបានមានប្រសាសន៍ថាសន្តិភាពស្ថិរភាពគឺជាចំណាប់អារម្មណ៍ជាយុទ្ធសាស្ត្ររបស់ចិននៅសមិទ្ធិនខណ្ឌត្បូងហើយលោកបានលើកយកច្បាប់សមុទ្រអន្តរជាតិឆ្នាំ1982មកពៀសានឹងសមាជិកអាស៊ានលើរឿងនេះ លោកថាចិនជាភិក្ខិនីច្បាប់សម្បត្តិអន្តរជាតិហើយអ្វីចិនគ្រប់គោការណ៍នៅបញ្ញត្តិច្បាប់អន្តរជាតិពុំកើតលោកវ៉ាងយីថែមទាំងថានៅចំពោះមុខសម្ពាធយោធាដែលចេះតបបង្កលើពីប្រទេសនៅក្រៅដំបន់ដែលតំណងសម្ដៅតែលើสหរដ្ឋអាមេរិកតែមួយគត់នោះគឺថាចិនក៏ដូចជាអាស៊ានត្រូវតែតស៊ូមតិត្រូវតែលើកឡើងពីសិទ្ធិកាពីបូរណភាពទឹកដី រួមជាមួយគ្នានេះចិនដែលនៅក្នុងវេតការអាស៊ានមានសាររដ្ឋអាមេរិកក៏បានអំពីវារឲ្យមានការសហឋានរួមគ្នាអំពីក្រមប្រន្តបတ်សមុទ្រចិនខ័នតំបងដើម្បីបញ្ជាការប៉ះទង្គិចគ្នានៅទីតាំងនោះហើយក៏ជាវិធានការដែលចាំបាច់មួយនៅក្នុងការបន្ថយភាពតានតឹងរវាងមហាអំណាចចិននិងឥណ្ឌាដែរលោកយីថ្លែងថាយើងចិនបានដឹងថាគួរឲ្យនៅក្នុងការធ្វើឲ្យសម្រេចបានក្រមប្រន្តបတ်សមុទ្រចិនខ័នតំបងឆាប់ឆាប់ដើម្បីជាវិធាននៅក្នុងការកំណត់ដំណើរការលក្ខណៈក្នុងតំបន់ ក្រមព្រ in ំប្រទបសម្បទាននេះត្រូវបានពិភាក្សាគ្នាជាយូរមកហើយរដ្ឋបានថាតាំងពីឆ្នាំ2002ដែលប្រទេសអាស៊ានយកព្រមចេញជាគលការមួយដែលគេហៅថាសេចក្តីថ្លែងការណ៍លើព្រំប្រទបសម្បទានខាងត្បូងនៅក្នុងកិច្ចប្រជុំកាលពីឆ្នាំ2018អាស៊ានត្រូវបាននាយករដ្ឋមន្ត្រីចិនលីកៃជីរំពឹងថាអាចនឹងធ្វើការបញ្ចប់ក្រមព្រំប្រទបសម្បទានខាងត្បូងនេះឲ្យបាននៅក្នុងឆ្នាំ2021 ទូក្នុងពេលកំពុងជជែកគ្នាពីយន្តការផ្លូវច្បាប់កដៅក្តីអ្វីដែលជាតថាភិបនៅលើសម្បត្តិចិនខាងត្បូងនោះគឺចិនបានស្ថាបនិកកសបនិមិត្តដើម្បីដាក់ទុកជាមូលដ្ឋានយោធារបស់ខ្លួនចំណុចនេះហើយដែលធ្វើឲសាររដ្ឋអាមេរិកដែលនារណាក៏ដឹងថាមិនត្រូវគ្នាជាមួយចិនកាន់តែស្អប់ចិនទ្វេដងបណ្ដាលពីខែកៗកណ្ដាលមកក្រុងវ៉ាស៊ីនតោនមានចំណុចកំតរឹងរូក្នុងការវិទីរបស់ក្រុងប៉េកាំងដែលបានធ្វើទុកបុកម្នងចំពោះប្រជាជាតិនៅសាធារណរដ្ឋហ្វីលីពីននិងវៀតណាមដើម្បីដណ្ដើមយកកោះរបស់ពួកគេ អម្រឹកបានអង្ថាចិនធ្វើដោយនេះគឺជាអំពើរំលោភច្បាប់យ៉ាងធ្ងន់ធ្ងរណាស់ ក្រោយមកអាមេរិកក៏បានអូសនាវាបទឹកយន្តហោះចម្បាំងធំ២គ្រឿងមកសំយុតនៅហ្វីលីពីនហើយអាមេរិកបានដំកល់នាវាចម្បាំងនោះប្រមាណខែនៅសម្បត្តិចិនខានត្បូងតម្រួមយកទៅកាន់ជូងសម្បត្តិអូម៉ោះ១គឺនាវាបទឹកយន្តហោះចម្បាំងដែលមានឈ្មោះថា Navy Mitch ទៅដាក់គៀរបំផុតនឹងប្រទេសអ៊ីរ៉ង់វិញឥឡូវនេះមានរបាយការណ៍ថានៅសម្បត្តិចិនខានត្បូងនាវាបទឹកយន្តហោះដែលនៅសេសសល់មានឈ្មោះថា Ronald Reagan គឺកំពុងចតជាបណ្ដោះអាសន្ននៅផាយយោធានិកោះមួយរបស់ហ្វីលីពីន ក្នុងពេលជាមួយគ្នានេះក៏មានប្រទេសជាច្រើនដែលមានចំនួនសមត្ថជនខណ្ឌតំបងនឹងច្រើនត្រូវការការកោការពីសារដ្ឋអាមេរិកបើពំនោសោតពុំមានប្រទេសវៀតណាមបានពនលឿនយ៉ាងរ უდ រះនៅដំណោះស្រាយការពីទគនេសាទវៀតណាមនៅសមត្ថជនខណ្ឌតំបងនោះទេហើយដែនកោះតៃវ៉ាន់ឯណោះវិញបានតាមពីពណ៌កោះធំពីររបស់ខ្លួន ដែលមានការប្រួយបារម្ភថាកោះពីរនេះអាចនឹងចិនលេបត្របាក់ក្នុងសមัติចិនខាន់ត្បូងគឺកោះតៃប៉ិងនិងប្រតាះឲ្យទៅសហរដ្ឋអាមេរិកអាចបញ្ចូលតបរបស់ខ្លួនបាននៅទីនោះក្រោមក្របខ័ណ្ឌការពារកោះរបស់តៃវ៉ាន់ក៏ដូចជាគៀកគ្នានឹងកោះតៃវ៉ាន់ដើម្បីប្រជុំនឹងការលុបល ুই របស់ចិនមកកាន់ដែនកោះដែលប្រុងប្រៀបប្រកាសអេរិកមួយនេះ สหรัฐอเมริกาនៅក្នុងកិច្ចប្រជុំជាមួយនឹងរដ្ឋមន្ត្រីអាស៊ានគូលោក মাই ផុមពីអូរដ្ឋមន្ត្រីនៃក្រសួងការបរទេសបានជំរុញឲ្យប្រមុខការទូតនៅអាស៊ានទាំងអស់កាត់ផ្តាច់ទំនាក់ទំនងនឹងក្រុមហ៊ុនចិនណាដែលបានជួយស្ថាបនាដ່ານកោះសប៉ានិមិតនៅសមុតចិនខမ်းត្បូងចំពោះสหรัฐអាមេរិកខ្លួនគេនោះគឺបានដាក់ក្រុមហ៊ុនរបស់ចិនជាង20នៅក្នុងបញ្ជីខ្មៅក្នុងមុខជំនួញរបស់ខ្លួនព្រោះតែក្រុមហ៊ុនទាំងនោះប្រអនុវត្តការកាយារបស់ពូកេក្នុងគោលបំណងជួយឲ្យចិនមានអានុភាពកន្តវិទទីកាន់តែខ្លាំងឡើងនៅសមុត ជិនខាន់ដបងម៉ៃភូមីអូបានប្រតិកម្មប្រទេសអាស៊ានទាំង10ថាមិនមែនត្រឹមតែប្រទេសនៅក្នុងចំនួននេះដែលត្រូវលើកឡើងពីកង្វល់នេះហើយមិនត្រឹមតែត្រឹមតែនិយាយទេគឺត្រូវតែធ្វើសកលមកភាពរួមគ្នាណាអាស៊ានលោកបានប្រាប់អាស៊ានទាំងមូថាគណៈបគុមនីចិនកំពុងដើរលູ່កំណុះមួយយ៉ាងច្បាស់នឹងការតខ្លាំងឡើងខ្លាំងឡើងតាមរយៈការកំរៀមសំឡត់ប្រតិចិតខាងគុំអនុញ្ញាតដោយបគុមនីដើរខ្សែលឿងនឹងពលរដ្ឋរបស់យើង ក្រសួងការបរទេសអាមេរិកបានຈັດវិធីនការជាទនកម្មទាំងលើកាមាភិបាលបកុមនីចិននៅក្នុងការរិទ្ធបន្តឹងតតការួចទៅហើយចំណែកឯដំណោះស្រាយដែលអាមេរិកស្ថាអោយអាស៊ានគូធ្វើគឺដាក់ក្រុមហ៊ុនចិនចូលនៅក្នុងបញ្ជីខ្មៅរបស់ប្រទេសពួកគេដែលប្រការនេះអាចជំរុញឲ្យสงครามពាណិជ្ជកម្មរករិកសាយឡើងក្នុងពិភពលោក លោកម៉ៃភុំពីអូថែមទាំងអស់ទីមប្រទេសអាស៊ានថាលោកដឹងថាប្រទេសរបស់អ្នកមានការ០ពេកសរុបពេញចំពោះរដ្ឋការលោកដូណាត្រាំនិងចេតនាការណំណាយរបស់អាមេរិកលោកឲ្យអាស៊ានគួរតែមានជំនឿចិត្តមកលើអាមេរិកហើយអាមេរិកនៅទីនេះជាមួយនឹងអាស៊ានដើម្បីជួយអាស៊ានដោយដែលបានធ្វើការរួមជាមួយគ្នាជាយូរមកហើយនោះនៅក្នុងសំដីល្ងលោមលោមយ៉ាងដូចនេះមានតែប្រទេសវៀតណាមមួយគត់ដែលបានឆ្លើយតបមិនបងអង្គនៅចំពោះប្រមុខដឹកនាំអាស៊ានដូចទីធិថា លួនគ្រប់ត្រទឹកប្រឹងប្រែងរបស់អាមេរិកដើម្បីសន្តិភាពនៅក្នុងតណៈខ្លួនជាប្រធានអាស៊ានឆ្នាំនេះវៀតណាមថាវៀតណាមស្វាគមន៍ជនិតវិភាគទានដ៏ថ្លាថ្លៃនឹងការឆ្លើយតបនឹងការស្ថាបនាសន្តិភាពស្ថិរភាពនឹងការអភិវឌ្ឍនៅសមុទ្រចិនខ័នត្បូងគឺវៀតណាមថែមទាំងថាយោធាពាណិជ្ជកម្មនៅសមុទ្រចិនខ័នត្បូងដែលពុះពេញទៅដោយការដែលគ្មានទំនុកចិត្តផ្ដាល់ឲ្យទៅកាន់ភៀកគីគ្មានភាពស្មោះត្រង់ទៅវិញទៅមកទេដែលបង្កើនភាពតានតឹងបំផ្លាញសន្តិភាពស្ថិរភាពនឹងគលការច្បាប់ទូទៅ បាននេះនោះនេះហើយជាជាភាពតានតឹងដល់ចំណុចកំពូលរវាងចិននិងអាមេរិកនៅក្នុងចំនួនសម្បត្តិចំណខានត្បូងនៃវេទកាអាស៊ានខណៈចិនកំពុងតែរួមសម្ព័ន្ធជាមួយនឹងអ៊ីរ៉ង់និងរុស្ស៊ីដើម្បីបង្កើនអានុភាពយោធាឲ្យមានសក្តានុពលកាន់តែខ្លាំងឡើងដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគកុនឹកគន្លឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info